បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ឆានចន្ទរាលូឡានបាទថ្ងៃនេះដែរខ្ញុំបានមានឡាន Starex ពណ៌ស02ប្រភេទលេខអូតូបាទមួយគ្រឿងទៀតហើយដែលទើបតែមកដល់ឃ្លាំងនៅថ្ងៃនេះដូច្នេះក៏សូមធ្វើការ live review ដើម្បីផ្សព្វផ្សាយជូនទៅដល់ពុកម៉ែបងប្អូនមានមិញទីចិត្តទីឆ្ងាយទូទាំង25ខេត្តក្រុងប្រទេសកម្ពុជាដែលគាត់កំពុងតែស្វែងរកប្រភេទឡាន Starex បាទយកទៅប្រើប្រាស់ជាលក្ខណៈជិះគ្រួសារផងឬក៏យកទៅដឹកតំណែងຂະຫນາດតូចមធ្យមផងបាទដើម្បីឲ្យបងប្អូនងាយស្រួលចំណេញពេលវេលាទាំងអស់គ្នាបងប្អូនអាចតាមដាន3 4 5នាទីពីការ live ចេញពី channel របស់ខ្ញុំបាទតោះហើយកុំភ្លេចជួយចុច subscribe អ្នកមួយមកដាក់សញ្ញាកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូលោឡានថ្មីថ្មីរៀងរាល់ថ្ងៃទៀតជាមួយខ្ញុំបាទឡាននេះមានស្លាកលេខភ្នំពេញ2S2AM0797បាទពណ៌សឡាននៅសំណុំស៊ីនច្រើន 80% បងប្អូនបាទជួបបាញ់ទៅទួយទេបាទឡានចាស់ដើមគាត់ដាក់ខាងគ្រឿងក្អូបគ្រឿងអីលក់ណាបាទអញ្ចឹងទឹកឆ្នាំអីនៅស្អាតហើយក្នុងឡានមានការតុបតែងម៉ាសេតពីសិនសិនមកវាពីឃ្លាំងមកហ្មងបងប្អូនណាបាទមិនញ៉េមិនសិនតជាក់អីគឺម៉ាសេតបាទនេះបងប្អូនមើលទៅបាទអញ្ចឹងបងប្អូនមានមីងទីចិត្តទីឆ្ងាយដែលកំពុងតែស្វែងរកពណ៌ស02លេខអូតូយកទៅប្រើប្រាស់អីបងប្អូនអាចមើលអាហ្នឹងមកបាទធានាថាมันខុសទេបងប្អូនណាបាទសាច់ដែកអីស្អាតបាទបាត់សិនមកអែមតែម្ដងបាទអញ្ចឹងយើងយកមកគឺបន្តជូនពុកម៉ែបងប្អូនរួចរាល់ហើយស្រេចបាទក្នុងឡានក៏អីបាទស្អាតស្អាតបងប្អូនបងប្អូនណាបាទអញ្ចឹងឡានបងប្អូនដែលនៅឆ្ងាយឆ្ងាយអាចមើលលេងលេងទៅបងប្អូនណាបាទមើលឲ្យចូលភ្នែកហើយដឹងពីតម្លៃបាទឃើញឡានខ្លះហើយអាចទទួលយកបានបងប្អូនអាចចាំមកមើលផ្ទាល់ថែមទៀតដើម្បីឲ្យកាន់តែលម្អិតមក 100% តែម្ដងបងណាបាទយើងមើលក្នុងអីគឺនៅស្អាតសំណុំបាទបាទសាច់ដែកស័ក្តិសិទ្ធិឲ្យនៅល្អបងប្អូនណាបាទសាច់ដែកស័ក្តិសិទ្ធិគ្រឿងក្រោមនេះបាទនេះបងប្អូនមើលបាទសាច់ដែកជើងក្រោមគឺនៅល្អស្អាតណាបាទបានយកមកបងប្អូនមើលទៅបាទបាទអញ្ចឹងมันចាញ់ឡានឃ្លាំងមែនទេបងប្អូនចាស់ដើមគាត់ថាมันចាស់ទេគាត់ប្រើគាត់ខែបាទសំបកកង់អីនៅ 80% ហើយបងប្អូនណាបាទ 80% ហើយយើងយកទៅមិនបាក់រៀបចំឲ្យច្រើនទេបាទអញ្ចឹងថ្ងៃនេះយើងមានជាច្រើនមានពណ៌ខ្មៅក៏មានពណ៌ទឹកប្រាក់ក៏មានដែរបងប្អូនណាបាទមកចូលស្តុកនៅក្នុងថ្ងៃនេះបាទគាត់ថាខ្ញុំថតមួយមួយដើម្បីឲ្យលម្អិតពីឡានហ្នឹងដើម្បីបង្ហាញជូនបងប្អូនយើងដែលត្រូវការឡានធូរធូរថ្លៃតាមថាវិការឲ្យគាត់មើលតាមហ្នឹងមួយមួយទៅកុំឲ្យមានការច្រឡំគ្នាអញ្ចឹងណាបាទប៉ុន្តែបងប្អូនមកគឺមានគ្រប់សេរីបាទគ្រប់សេរីគ្រប់ឆ្នាំដែរនេះបាទពណ៌ខ្មៅនេះ04ហ่าមួយនោះ01ពណ៌ទឹកប្រាក់02ក៏មានបាទអញ្ចឹងវីដេអូនេះសូមរីវីយូ02ពណ៌សដែលមានស្លាកលេខ2AM0797នេះបងប្អូនណាបាទតោះយើងមើលពីក្រោយតិចបងប្អូនបាទបាទក្រោយគឺនៅស្អាតបាទក៏អីវាមានសេតអស់ថ្មីហើយអស់ប៉ុណ្ណេះបាទយើងយកទៅដឹកគ្រួសារឬក៏ដឹកបុគ្គលិកក្រុមហ៊ុនរោងចក្រគឺម៉ាអែមបាទអត់មានប្រមាណរៀបចំអីច្រើនទេបាទសិនគ្រឿងក្រោមសាច់ដែកស័ក្តិសិទ្ធិដូចខ្ញុំបាទបង្ហាញជូនបងប្អូនចឹងវានៅស្អាតហើយអស់ហើយបាទអញ្ចឹងទីតាំងឡាននៅក្រុងភ្នំពេញតម្លៃខ្ញុំដាក់ក្រោមចំណងជើងវីដេអូហ្នឹងបងប្អូនណាបាទអញ្ចឹងបងប្អូនអាចមើលលេងៗសិនណាបាទមើលលេងៗសិនទៅបាទពេញចិត្តយើងមកផ្ទាល់ណាបាទកង់ស្គួយក៏មានដែរបាទសាច់ដែកស័ក្តិសិទ្ធិនៅស្អាតណាបងប្អូនបាទស្អាតមកសំរុំហើយយើងអាចយកទៅប្រើយកទៅដឹកបាទវ៉ាន់ដឹកតំណែងជីកគូសាអីគឺបានណាបាទស័ក្តិសិទ្ធិនៅល្អបើសិនអីគឺមកអែមបាទតម្លៃដាក់ធូរធូរថ្លៃតែអត់កាត់ថ្លៃខ្ពស់ទេបាទដាក់នៅក្រោមដងជើងមួយវីដេអូមួយលេខទូរស័ព្ទហើយបាទងាយស្រួលបងប្អូនមកមើលបាទឆាប់ត្រូវគ្នាណាបាទបាទជើងទីតាំងនៅពេញបាទបាទចឹងនោះរាន់បងប្អូនបាទសាច់ដែកជើងក្រោមស័ក្តិសិទ្ធិមហានេះអស់អស់ដើម្បីឲ្យបងប្អូនមើលឲ្យហើយបាទនេះស្រួលណាស់បាទបាទបាទតាមដៃទ្វារជាងទ្វារស្អាតណាស់បាទនេះសម្រាប់តាមលោតាមអីបាទដៃកោតបាទសិនជាបើអប់លេខអីមកអែមអស់ហើយយើងបានមើលហើយអស់ហើយបាទអញ្ចឹងឡានមកទឹកមកទឹកពីអ្នកប្រើមកផ្ទាល់ផ្ទាល់ម្ចាស់ដើមមកណាបាទចាស់ដើមក៏ដឹកគ្រឿងឯវ៉ាន់គ្រឿងក៏អូផងជីកគ្រួសារផងលក់ដូរតិចតួចតួចអញ្ចឹងនៅពេញពេញហ្នឹងណាបាទអញ្ចឹងបងប្អូនមើលហើយចុចណិចបាទរស់រាន់មកឲ្យលឿនលឿនមកមុនណាបើលឿនលឿនមុនមុនបានតន់មកក្រោយគេនោះគឺបានក្រោយគេទៀតហើយបាទសូត្រ2បងប្អូនសណាស្អាតណាបាទស្អាតឡានលេខ2 AM បងប្អូនក្រោយទំនៀមជួនអត់មានបុកមានប៉ះអត់មានបតបាទមានស្មៅដូចពណ៌ទេបាទនៅសំណុំឆ្នាំរបស់វាណាបាទនេះគឺថតពីកំបុកក្លឹបសិនបង្ហាញជួនបងប្អូនហ្នឹងបាទឆ្នាំមុខអីគឺនៅស្អាតណា
បាទឡានមកទឹកហ្នឹងមកប្រើបងប្អូនបាទតម្លៃធូរធូរចាំមកមើលអីយើងនិយាយគ្នាបានបន្ថែមបន្ថយទៀតបាទសំខាន់យើងមើលឲ្យពេញចិត្តខ្លះខ្លះហើយដឹងពីឡាននឹងពីតម្លៃងាយស្រួលដល់បងប្អូនស្រីស្រងថាការមកទិញបាទអត់តាត់កាត់ថ្លៃខ្ពស់ពេកទេបងប្អូនណាបាទអញ្ចឹងអានេះទំតែមកដល់ក្នុងថ្ងៃនេះដែរបាទអញ្ចឹងបងប្អូនមើលទៅឃើញថាត្រូវឡានហើយត្រូវថែការអាចកំពុងតម្រូវការរកស្វែងរកមកមកបងប្អូនណាមកមកតន់ឡាននៅមានបាទតមកក្រោយគេຕົកពេលវេលាយូរលក់ចាញ់ទៀតហើយបាទអញ្ចឹងអូខេវីដេអូនេះខ្ញុំអត់មានច្រើនទេបាទអញ្ចឹងជូនបងប្អូនឲ្យយើងដែរកំពុងរកសារិច02លេខអូតូហើយឆ្លាញ់ពណ៌សយកទៅដឹកតំណែងដឹកអីអញ្ចឹងណាបាទអញ្ចឹងឡានមកសំរុំស្អាតយកទៅប្រើតែម្ដងអត់បាទរៀបចំទេហើយតនីជូនឡានឯកសារគ្រប់តនីឡានអត់មុខអត់ប៉ះអត់កាតោបាទអូខេអរគុណច្រើនជួបគ្នាមួយខ្ញុំវីដេអូក្រោយទៀតបងប្អូនអរគុណបាទបាយបាយ